នេះគឺជាឡាន pick up អគិសនី GMC Hammer EV ឆ្នាំ2022ប្រភេទ Edition 1ដែលមានតម្លៃខ្ទង់110,000ដុល្លារនៅសហរដ្ឋអាមេរិកអញ្ចឹងបងប្អូនធ្លាប់តែលើឈ្មោះឡាន Hammer ពីមុនមកដែលមានតែប្រភេទប្រើសាំងប៉ុណ្ណោះឥឡូវនេះវាបានបញ្ឆាញ់ខ្លួនឡើងវិញជាប្រភេទប្រើអគិសនីសុទ្ធ Hammer EV ឆ្នាំ2022ប្រើមតឺរអគិសនីចំនួន3មានកម្លាំងសរុប1000សេះហើយប្រើបង់2ដាក់ឲ្យរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេលត្រឹមតែ3វិនាទីប៉ុណ្ណោះនៅពេលប្រើ mode ងា Launch Control ដែល GMC ហៅថា Watts to Freedom Pickup នេះបំពែកកញ្ចប់អគុយអកេសិនីដែលអាចដាល់ចម្ងាយបើកបោះសរុប560គីឡូម៉ែត្រនៅពេលសាក់ភ្លើងពេញម្ដង។គណៈវាក៏គ្រប់តរការសាក់ភ្លើងលម្អឿនលឿនកម្លាំង350គីឡូវ៉ាត់ដែលប្រាពេលត្រឹម10នាទីអាចសាក់បានចម្ងាយ160គីឡូម៉ែត្រឯណោះ។សូមបញ្ជាក់ថា Hammer EV ឆ្នាំ2022មានសមត្ថភាពអាចអស់សណ្ដោងបានទំនុនដល់3.4តោនហើយធ្វើឲ្យវាជាឡានអកេសិនីមែនប៉ុន្តែ Pickup នេះក៏ផ្ដោតទៅលើការ Off-road ផងដែរ។ដោយក្នុងនោះវាមានបំពែកប្រទេសដែកការពៀបាតក្រោមសបកកង់ វាជា suspension ជាមួយនឹងមុខងារ extreme mode ដែលអនុញ្ញាតឲ្យវាលើកបូមឡើងកំពស់149មីលីម៉ែត្រសម្រាប់ឆ្លងកាត់លើផ្លូវពិបាកអ្វីដែលពិសេសនោះគឺ Hammer EV ឆ្នាំ2022មានប្រព័ន្ធឆ្កូតវិលកង់ទាំង4ដែលអនុញ្ញាតឲ្យវាបង្វិលកង់ខាងក្រៅមកក្នុងឬក្រៅបានរហូតដល់ទៅ10ដឺក្រេនៅមុខងារពិសេសមួយទៀតហៅថា Crab Walk ដែលអនុញ្ញាតឲ្យកង់មុខនិងកង់ក្រោយវិលទៅមុំតែមួយនៅលើលើប៊ឿនយឺតប្រៀបដូចទៅនឹងសត្វក្តាមដើរអ៊ីចឹងបាននិយាយពីរូបរាងរបស់វាវិញ Hammer EV ឆ្នាំ2022មានបំពាក់បារណាមុខរាងតូចគួរស្អាត ដំណជគៀមុខ LED រាងស្លីមប៉ុន្តែមានការមុខធំហើយក៏បំពាក់ស្តប់ក្រៅ LED នៅកាងដ៏ធំជាមួយនឹងទំពក់រាងអសរឌីសម្រាប់អូសទាញផងដែរ Pick up នេះក៏អាចដោះរំបូលចេញបានហើយមានសមត្ថភាពអាចបើកកាត់ទឹកបានចម្រើ610មីលីម៉ែត្រឯណោះចូលទៅមើលផ្នែកខាងក្នុងវិញវាក៏រៀបចំបានយ៉ាងប្រណិតនិងទំនើបដែរហើយមានកាប៊ីនធំទូលាយដែលក្នុងនោះមានបំពាក់កុងទ័រ digital ទំហំ12.3 in និងអេក្រង់កំសាន្ត13.4 in ដែលមានប្រព័ន្ធ ultra vision អាចមើលកាមេរ៉ាបាន18មុំផ្សេងៗគ្នាទីផងគំ ple ចុច share និង follow ម្នាក់ៗ